ចំពោះប្រទាលកន្ទុយកពើបើសិនមកបងប្អូនឃើញសភាពបែបនេះបើអ្នកធៀងវាឡើងក្រហមអញ្ចឹងឬក៏ក្រហមពេញអញ្ចឹងបញ្ហារបស់វាគឺអាលួយរឹសអញ្ចឹងបងប្អូនអាចពិនិត្យមើលរឹសវាគឺវាអាលួយហើយនេះឃើញទាញមកគឺវាដួលទាំងម្ដងនេះបងប្អូនអាចពិនិត្យមើលអាហ្នឹងគឺនៅពេលដែលវាអាលួយបងប្អូនទុកក៏វាអាចរស់ដែរប៉ុន្តែវាប្រើរយៈពេលយូរហើយនេះរឹសវាចាប់ផ្ដើមចេញថ្មីប៉ុន្តែយើងអាចថាទោះបីជាទុកមុនក្រោយក៏វាអាចងាយនឹងទទួលរងនឹងការលួយសារថ្មីដោយសារតែវាមានសំណល់នៃការលួយនេះបងប្អូនមើលនេះបើន័យថាវាស៊ីអាលួយដល់ក្នុងហើយអញ្ចឹងបើសិនជាបងប្អូនស្ដាយបងប្អូនចង់ដាំបងប្អូនអាចធ្វើការសម្អាតកន្លែងស្អុយនឹងចោលឲ្យអស់ហើយសម្អាតធាងក្រោមនឹងមួយចំនួនរួចបងប្អូនទុករយៈពេលមួយអាទិត្យអញ្ចឹងបងប្អូនអាចយកទៅដាំវិញបានប៉ុន្តែបើយោបល់របស់ខ្ញុំគឺកុំដាំអីដកចោលបណ្ដោយហើយដាំដើមថ្មីទៅ។